បាទជាដំបូងសូមអនុញ្ញាតគោរពនឹងជម្រាបសួរទៅដល់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាបងប្អូនមីងទាំងអស់ដែលតាំងតៃយកតាមដាននៅព័ត៌មានតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទជាទីគោរពប្រាប់បានបាទគណៈពេលនេះផងដែររៀនយូសូមលើកយកនៅព័ត៌មានសង្គមមួយទៀតមកជម្រាបជូនបាទប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ជាទីស្ដាប់បាទក្រុមចំណងជើងថាតួស្រីនៅក្នុងបទសង្សារក៏ផាត់មិនក៏ក្បត់បាទប្រាប់ថានោះគ្រាន់តែជាឈុតថតនេះប៉ុណ្ណោះមិនមែនឈុតក្នុងអ្វីទេបាទបាទព័ត៌មាននេះកំពុងតែដើម្បីកត់ត្រាតែម្ដងប្រិមិត្តបាទយើងវិលមកតាមដានខ្លឹមសារព័ត៌មានបន្តទាំងអស់គ្នាតែម្ដងបាទកាលពីប្រហែលថ្ងៃមុននេះមានបងប្អូនជាច្រើនបានធ្វើការចែករំលែកលើបណ្ដាញសង្គមបាទរឿងរ៉ាវវីដេអូស្រាប់ស្រាំងដែលធ្វើឲ្យប្រជាជនមានការមិនពេញចិត្តនិងរិះគន់យ៉ាងចាស់បាច់ទន្ទឹមនេះតួស្រីក៏បានចេញមកបញ្ជាក់ថាចំពោះវីដេអូនោះគឺជាការថតលេងនោះទេមិនមែនជាឈុតឆាកនៅក្នុង MV នោះដែរបរិឡាយនៅក្នុងវីដេអូកិច្ចសម្ភាសន៍របស់កញ្ញា Rose និងលោកអឹមជីវ៉ាលោកក៏សួរទៅតួស្រីក្នុងវីដេអូឃ្លីបនោះដោយតួស្រីបានប្រាប់បាទលោកវិញថាការថតឈុតស្រាប់ស្រាលនេះគឺកញ្ញានិងតួប្រុសគ្រាន់តែថតលេងតែប៉ុណ្ណោះហើយកញ្ញាមិនបានដឹងថាខាងប្រុសគាត់យកទៅបង្ហោះដែរតែការបង្ហោះនេះគ្រាន់តែជាលក្ខណៈលេងសើចតែប៉ុណ្ណោះព្រោះថាបាទពេលតួប្រុសគាត់បង្ហោះគឺគាត់បង្ហោះត្រឹមតែមួយម៉ោងបាទហើយក៏បានលុបចោលវិញចំពោះការជេរប្រមាថវិញកញ្ញាក៏បានប្រាប់ថាកញ្ញាមិនបានខឹងនោះទេព្រោះតែនៅក្នុងអង្វីនោះបាទនៅក្នុងអង្វីនោះរៀងជ្រុលបន្តិចមែនហើយកញ្ញាក៏បានសុំទោសជាសាធារណៈចំពោះកំហុសឆ្គងរបស់កញ្ញាដែលមានលក្ខណៈជ្រុលជ្រួចនៅក្នុងអង្វីបាទបកញ្ញាបានបន្តទៀតថាប្រសិនបើកញ្ញាបានធ្វើខុសពិតមែនកញ្ញានឹងទទួលយកការបាទប្រមានតាមក្រសួងទាំងអស់តែនេះគ្រាន់តែជាវីដេអូដែលគេថតក្រៅឆាកទេដូច្នេះហើយមិនមានអ្វីត្រូវខុសឆ្គងផងបាទនេះគឺជាការបាទឆ្លើយតបរបស់តួស្រីបាទដែលកំពុងតែបីល្បាយមែននៅក្នុងបណ្ដាញសង្គម Facebook ក៏ដូចជា YouTube ផងដែរប្រិមិត្តបាទបាទសម្រាប់ព័ត៌មានតទៅនឹងរឿងដើមនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទចុងក្រោយគឺសូមអរគុណដល់ប្រិមិត្តពុកម៉ែបងប្អូនទូទាំងពលមីងទាំងអស់បាទបានតាំងតែចំណាយពលមានតាមដានទស្សនាព័ត៌មានតាមដានរហូតដល់ចប់បាទបើយើងនឹងវិលមកជួបគ្នាសាច់ជាថ្មីម្ដងទៀតជាមួយនឹងព័ត៌មានអាប់ដេតថ្មីៗជាបន្តទៀតសម្រាប់ពេលនេះរៀនយូសូមអរគុណសូមជម្រាបលា